អ្នកស្រីហានម៉ាចជាអ្នកដំថ្មធ្វើបាយអមួយរូបនៅមុខខ្លងទ្វារតាកាវអង្គុយដំថ្មពោកពោកដើម្បីយកធ្វើបាយអបៀកប្រាសាទអ្នកស្រីម៉ាចបានធ្វើការងារនេះជាង10ឆ្នាំមកហើយក្នុងមួយថ្ងៃអ្នកស្រីទទួលបានថ្លៃពលកម្មចំនួន25,000រៀលពេលវេលានៅជិតប្រាសាទជាង10ឆ្នាំនេះបានធ្វើឲ្យស្ត្រីវ័យ63ឆ្នាំរូបនេះមានចិត្តស្រឡាញ់ចង់ថែរក្សានិងការពារប្រាសាទកាន់តែខ្លាំងអ្នកស្រីនិយាយទាំងរីករាយថា ត្បិតទទួលបានថាវិការតិចពិតមែនតែអ្នកស្រីសប្បាយចិត្តក្នុងការជួយប្រាសាទឲ្យស្អាតនិងរឹងមាំឡើងវិញហេតុអីបានជាអ៊ំទទួលធ្វើអានឹងឡើងដល់រយៈពេលជិត10ឆ្នាំអ៊ំធ្វើអីអត់បានគឺអត់មានចំណូលចូលមានតែធ្វើការចាស់ទីទួយទាំងក៏បានយកមកដោះស្រាយជីវភាពស្រឡាញ់ការងារនេះដែរទេអ៊ំ ສະຫຼັງແມ່ມັນຖືອັດມີຈໍາລັງໃສ່ສະຫຼັງແມ່ຈະຕະໂມເຖິງຈ້າຫັດຫັດອີ່ບານອົມສະຫຼັງການງານຫນັງອົມຈັ່ງຊ່ວຍກໍສ້າງປະສາດປະສາດເຈົ້າເວຍເວຍບັກແບກເຖິງຈັ່ງຫມູ່ຊ່ວຍມາຖືຮຽບຈໍາឲ្យລັງໄວ້ຫຍໍສະອາດລັງໄວ້ຈ້າຖ້າດິການທີ່ຕູດແມ່ນປະໄຕຍັງສະຫຼັງປະເທືອນນີ້ໃດເວສະອາດຍາກໍສ້າງຫມູ່ດຽວບັກແບກເຖິງຍັງຖືງໃສ່ ជួយជួសជុលមកឡើងវិញឲ្យស្អាតចាសម្រាប់អ៊ំអ៊ំមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលអ៊ំជាផ្នែកមួយដែលជួយក្នុងការកសាងផ្សារក៏ដូចជាជួសជុលផ្សារអញ្ចឹងណាអ៊ំសប្បាយចិត្តណាស់លើថវិកាតិចមែនប៉ុន្តែសប្បាយចិត្តរីករាយនឹងជួយនៅរបស់វត្ថុយើងឡើងវិញឲ្យវាស្អាតឡើងវិញណាសម្រាប់ការដំថ្មដើម្បីធ្វើជាដើម្បីធ្វើវាឲ្យម៉ត់ដើម្បីលាយចូលកំបោរបាយអត់ហ្នឹងតើតើវាមានការលំបាកអ្វីខ្លះដែរទៅអ៊
លំបាកខ្លះប៉ុន្តែធ្វើមិនខ្មិចគេឲ្យធ្វើហើយគេទៅធ្វើគេធ្វើនេះយើងធ្វើនោះទៅចាជួយគ្នាទៅគេរៀបថ្មដាក់ដំថ្មដាក់ថ្មយើងធ្វើអានេះទៅចាដើម្បីជួយគ្នាដើម្បីកសាងប្រាសាទចាចាអ៊ំចាអឺសម្រាប់ការធ្វើនេះតើវាមានប៉ះពាល់អ្វីដល់សុខភាពអ៊ំដែរឬទេអ៊ំព្រោះថាឃើញថាប្រើយញួរដើម្បីដំថ្មឲ្យវាម៉ត់ចឹងណាអ៊ំចុះអូប៉ះពាល់តិចតួចប៉ុន្តែធ្វើមិនយើងអត់មានជីវភាពជំរើសរោធ្វើកាយណាបានមានតែការនេះឯងតស៊ូតិចតិចទៅបានស្រួយស្រាងមែនប៉ុន្តែយើងមានអឺដំណាក់ដោះស្រាយទីកតទីត្រីហូបចាមួយថ្ងៃអ៊ំអាចទទួលបានចំនួនប៉ុន្មានដែរពីការដំថ្មនេះអ៊ំវាអត់ទៀងទេដំថ្មនេះអត់ទៀងតែណាក៏ច្រើនតិចតិចក៏ឲ្យដំតិចតិចចែងក៏ឲ្យដំអត់បតនាបើដំពីរនេះប៉ុន្តែម្នាក់នេះក៏អត់មកចាបតនាម្លាំងបតនាជាងម្លាំងនេះតោះអញ្ចឹងគេគិតឲ្យអ៊ំអ៊ំថាវិការចំនួនប៉ុន្មានដែរអ៊ំណែយើងអត់មានខែទេថ្ងៃមួយថ្ងៃយើងបានមកបានយើងអត់បានមកអត់ចា25000អសរុបអញ្ចឹងហ្មងអ៊ំអ៊ំដំបានថ្មប៉ុន្មានក៏អត់នេះដែរសំខាន់គឺគិតថ្ងៃអត់ថាគិតតែមួយថ្ងៃមួយថ្ងៃគឺអ៊ំបាន25000នឹងតែម្ដងចាហើយនៅពេលដែលអ៊ំដំហើយអ៊ំធ្វើអ្វីទៅតើអ៊ំព្រោះថាដំរួចយើងរែងវាទុកច្រកក្រុងឲ្យគេទៅគេយកទៅតនៅខាងអស់ទៀតតយ៉ាងម៉េចតអ៊ំគេយកអានឹងតតដូចហៅព្រាវថាថ្មវាប្រេះឆាអញ្ចឹងវាប្រេះទៀតទៅគេយកគេដាក់លាយទៅប្រមាណអីគេទៀតទៅគេយកអានេះទៅដាក់លាយគ្នាទៀតទៅទៅគេទៅតទៅនោះចាចាចាគេលាយជាមួយអីផ្សេងក្រៅពីនឹងទៀតដើម្បីខ្លាចជាកំបោរបាយអូតជាមួយនឹងប្រាសាទនោះនោះកន្លែងគេលាយទៅនោះចាចាព្រោះទៅពេលនេះឃើញគេកន្លែងគេជួចជុលដល់ទៅចាចាអញ្ចឹងបានន័យថាការដំនេះគឺជាផ្នែកមួយដើម្បីយកជាធាតុមួយទៅលាយជាមួយនឹងធាតុផ្សេងផ្សេងទីខ្លាយជាកំបោរបាយអូណាអ៊ំចាអ៊ំមានអារម្មណ៍យ៉ាងណាចំពោះប្រាសាទទាំងអស់ហ្នឹងនៅពេលដែលអ៊ំធ្វើការងារនេះយូរសប្បាយចិត្តតើមានអីមានអារម្មណ៍ថាស្រឡាញ់ប្រាសាទស្រឡាញ់ស្រឡាញ់ហើយបានចង់មកធ្វើជួចជុលវាឡើងវិញឲ្យស្អាតចាមើលទៅឃើញបាក់បែកគេនឹងរើសណែយកកម្មកោអូននឹងចូលភ្លៀងដើម្បីកសាងនេះឯងចង់បានកសាង
អូយស្អាតឡើងវិញចាចាអញ្ចឹងសម្រាប់អ៊ំស្រីទៅបីថាមួយថ្ងៃគឺបានថវិកា 25,000 ប៉ុន្តែអ៊ំសប្បាយចិត្តក្នុងការងាររបស់អ៊ំដែលបានចូលរួមក៏ដូចជាជួយក្នុងការជួសជុលប្រាសាទមួយចំណែកដែរអញ្ចឹងចាចាចាអ៊ំអរគុណច្រើនអ៊ំសម្រាប់ការផ្ដល់ព័ត៌មានជូនសារព័ត៌មានថ្មីថ្មីអ៊ំចា